ងាយទេបងប្អូនយើងយកគូសមកបាទ OK បងឃើញទេងាយស្រួលទេបាទពេលយើងបានប៉ុណ្នេះហើយយើងអាចចុច tick មកចឹងយើងសេរីតាមក្រោយទៀតបាទ OK តោះនឹងឲ្យសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងមកធ្វើរបៀបដាក់ blur ទៅលើផ្ទៃមុខបាទអញ្ចឹងយើងប្រើប្រាស់កម្មវិធី PixelLab នេះដើម្បីធ្វើគឺយើងប្រើកម្មវិធីនេះតែមួយទេបាទអញ្ចឹងដើម្បីធ្វើយើងចូលទៅទាំងអស់គ្នាបាទបញ្ជាក់បងប្អូនតិចបាទកម្មវិធីនេះស្គាល់តែប្រភេទទូរស័ព្ទ Android ទេបាទអញ្ចឹងយើងចូលទៅមកយើងចូលបើកមកនៅពេលដែលយើងបើកមកដល់នេះគឺចេញតម្រងបែបនេះបាទគឺ Nothing នេះយើងអត់ប្រើការទេយើង delete ចោលមកចុច OK មកបាទតមកទៀតយើងទៅយករូបភាពដែលយើងចង់ដាក់ blur ផ្ទៃមុខហ្នឹងបាទហើយយើងចូលទៅយករូបភាពមកយើងចុចលើប្រអប់នេះមកអញ្ចឹងរូបភាពដែលយើងទុកនៅក្នុង gallery បងប្អូនចុច gallery មកអញ្ចឹងខ្ញុំមានឧទាហរណ៍ខ្ញុំយករូបនេះណាមួយបាទអញ្ចឹងបើសិនជាយើងចង់ដាក់ blur នៅលើផ្ទៃមុខនេះគឺយើងអាចទៅយក blur ពីខាងក្រៅមកដាក់ក៏បានអញ្ចឹងកុំឲ្យបងប្អូនពិបាកយើងគូក្នុងនោះក៏បានដែរបាទយើងចូលសញ្ញាលេខបូកនេះមកតមកទៀតបងប្អូនមើលពាក្យថា draw ខាងក្រោមនេះបាទកន្លែងនេះកន្លែង pen size នេះបងប្អូនបើកវាអស់មកយើងចុចបើកអស់មកតមកទៀតកន្លែង blur នេះ blur ខាងក្រោមនេះយើងចុចបើកអស់ដែរមកបាទ OK បន្តមកទៀតបងប្អូនរើស blur blur ខាងលើនេះយើងមើលពណ៌មកពណ៌បងជ្រើសរើសយកពណ៌ blur មកបាទយើងយកពណ៌រាងសរាងចាស់នេះបាទយកមកចុចយកពណ៌ហ្នឹងមកតមកទៀតបងប្អូនយកម្រាមដៃរបស់យើងយើងគូសនៅលើផ្ទៃមុខមកបងប្អូនចង់ blur យើងគូសយើងយកច្រកដៃរបស់យើងគូសមកបាទងាយៗទេបងប្អូនយើងយកគូសមកបាទ OK បងឃើញទេងាយស្រួលទេបាទពេលយើងបានប៉ុណ្នេះហើយយើងអាចចុច tick មកចឹងយើងសេរីតាមក្រោយទៀតបាទ OK អញ្ចឹងដល់ពេលដែលយើងចុច tick យើងបានប៉ុណ្នេះយើងអាចបរិព្រមបានបងប្អូនចង់ដាក់ប៉ុណ្ណា OK ប៉ុណ្ណឹងបាទ OK ប៉ុណ្ណឹងគឺតែប៉ុណ្ណឹងបងប្អូនចង់បានយើងអាចសេរីបានអញ្ចឹងយើងឈរលើ layer ដែលយើងគូសមិញមកតមកបងប្អូនយកឡើងប្រអប់ខាងក្រោមនេះតមកទៀតកន្លែងយើងអាចសេរីបានបងប្អូនមើលកន្លែង opacity នេះយើង opacity នេះបងប្អូនអាចសេរីបានបាទយើងអាចសេរីឡើងចុះបានអញ្ចឹងបងប្អូនយកប៉ុណ្នេះយើងគិតថាប៉ុណ្នេះយើងយកប៉ុណ្នេះចុចគ្រីក OK អញ្ចឹងយើងបាន blur ប៉ុណ្នេះហើយបងប្អូនចង់ដាក់ខាងនេះមួយទៀតអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងងាយស្រួលទេបងប្អូនយើងគ្រាន់តែចុច copy មកបងប្អូនចុចកន្លែងរូបនេះមក copy នេះបាទចុច copy មកអញ្ចឹងយើងបានបានផ្ទាំងមួយទៀតហើយចាំបងដាក់ខាងនេះដែរមកបងប្អូនចង់បាន blur ដែរសេរីមកបាទ OK ប៉ុណ្ណឹងបងប្អូនអរគ្នាងាយស្រួលខ្ញុំថាបងប្អូនអរគ្នាអាចធ្វើបានបាទបងប្អូនដែលផុសរូបហើយចង់បិទបាំងផ្ទៃមុខអញ្ចឹងយើងអាចធ្វើបានតាមកម្មវិធីនេះបាទពេលដែលបានប៉ុណ្នេះហើយបងប្អូនចង់ save យើងចុច save ខាងលើនេះមកយើងអាចយករូបទៅប្រើការបានយើងចុច save កន្លែងនេះយើងចុច save as image មកកន្លែងនេះបងប្អូនកន្លែង default នេះបងប្អូនចុចពលាមកយើងចុចពលាខាងនេះមកតទៅទៀតបងប្អូនយកកម្រិតដែលច្បាស់បំផុតមកយក ultra នេះខាងក្រោមនេះបាទតមកយើង save to gallery OK អញ្ចឹងយើងបាន save រួចរាល់ហើយបាទយើងទៅមើល result របស់យើងដែល save មកអញ្ចឹងនៅ gallery នេះគឺរូបភាពរបស់យើងបាទ OK អញ្ចឹងអរគុណបងប្អូនអរគ្នាសង្ឃឹមថាបងប្អូនធ្វើបានគ្នាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណច្រើន។